بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله جن بنتارين نكرم كتاب التوتيت نكرم أبا بيمون حي جن دال حديث تي بيرو دبون عن أبي أمامة إلياس بن ثعلبة الحارثي رضي الله عنه أن رسول الله صلى الله عليه وسلم قال: من قطط حق امرئ مسلم بيمينه فقد أوجب الله له النار وحرم عليه الجنة. فقال رجل: وإن كان شيئا يسيرا؟ قال: وإن يا رسول الله. قال: وإن كان قضيبا من أراك. رواه مسلم. نقرأ حديث لي نبي صلى الله عليه وسلم حام قد يوم من أي يوم ربا ربا لدتين تي بل تو بي جي تام بي تي نا كدوي تو بي جي تام بي تي سبات سباي رو كو تام بي تي نا كدوي دي يوم يوم ربا لدتين دي جي تنا نو كو شبا بي سام حام قد لك حاد هاي طانا كام كو تمون تمون متين بي الله سبحانه وتعالى چن يوم نقرأ حديث لي دال نبي قد يجيب را عن أبي أمامة إلجاس أبي أبي أمامة إلياس بن ثعلبة الحارثي رضي الله عنه أن رسول الله صلى الله عليه وسلم قال نبي صلى الله عليه وسلم من رسحتها من قطط حق امرئ مسلم بيمينه كنا سبط بمبين دمبي دندام جو كم سيد نيا إسلام نامن يا من يتحا قط بمبين جو قربان ندتي دي سبط سبائي វាមិនមែនជារបស់គាត់ទេប៉ុន្តែគាត់ស្បថានឹងជារបស់គាត់ដោយបំពេញណាប្រសិនណាបើគាត់មានការយល់ច្រឡំអចេតនាអានឹងវាជារឿងផ្សេងប៉ុន្តែនេះគាត់ចេតនាចង់បានរបស់នៅដទៃដោយការសម្បត្តិរបស់គាត់នេះគឺនបីប្រាទេណាសកតអូជាបុលឡោលហ៊ុនណោអល់ឡោះតាឡានឹងដាក់ឲ្យម្នាក់នឹងចូលនរកម្ដងណាចាំបាច់ម្នាក់នឹងត្រូវទៅចូលនរករបស់អល់ឡោះស៊ុបហានហូវ៉ាតាឡាបាហរមអាលីលជនហើយត្រង់បានហាមឃាត់គេនឹងមិនឲ្យចូលឈុំកើទីមានន័យថាម្នាក់នឹងត្រូវតែចូលនរកហើយហាមឃាត់មិនឲ្យចូលឈុំកើដោយសារអីដោយសារតែគាត់ចង់បានរបស់នៅដីដោយនៅស្បត់ស្បែកណាគាត់ចង់បានហើយអញ្ចឹងគាត់ស្បត់ថានឹងជារបស់គាត់ទៀតបើតាមពិតមិនមែនជារបស់គាត់ទេអានឹងគឺធ្ងន់មែនទេធ្ងន់ណាស់នេះច្បាប់វិសាមគឺអត់បានទេ فقال رجل នៅពេលដែលលោកនប៊ីនិយាយអញ្ចឹងក៏មានបរិះម្នាក់សួរនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាន់ថាយារ៉ាស៊ូលឡោះវ៉ៃនខានកឌីបវ៉ៃនខានសៃអ៊ឹមយាស៊ីរ៉ានយារ៉ាស៊ូលឡោះបើទោះបីជារបស់នោះរបស់តូចតាចក៏ដោយរបស់នឹងតិចតួចក៏ដោយក៏ចូលនៅខាងកន្លែងនឹងដែរក៏ចូលនៅរកាដែរឬប្រសិនណាបើស្បត់ដោយបំពេញនឹងសួរនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាន់វ៉ៃនខានសៃអ៊ឹមយាស៊ីរ៉ានយារ៉ាស៊ូលឡោះفقال وان كان قضيبا من اراك نبي بن شايتا بتو باي جي ឈើ سوغي بتو باي جي វានឹងជាឈើ سوغي មួយចំណាត់ក៏ដោយចង់និយាយថាប្រសិនណាបរិបទនឹងទីតាក៏ដោយទូទីក៏ដោយណាទីដូចជាឈើ سوغي អាឈើដែលគេដោះថ្មីនេះណាយាប្រពន្ធនឹងក៏ដោយណាក៏អត់បានដែរក៏មានន័យថាប្រទៅបីយកប៉ុណ្្នឹងក៏ដោយក៏ទូនរកាដែរប្រសិនណាបើសបត់បំពេញចំបានរបស់នៅទីរបស់អ្នកដតីវាហារ៉ាមសម្រាប់យើងតែវាហាឡាលនៅពេលណាដែលគេអនុញ្ញាតឲ្យឬក៏តាមរយៈទិញដូរអាហ្នឹងហាឡាលតែបើសិនណាបើទៅយករបស់គេទៅលួចរបស់គេហើយធ្ងន់ធ្ងរបំផុតទីនោះស្បត់បំពេញអាហ្នឹងជារបស់ខ្លួនមិនមែនរបស់អ្នកដតីទេស្បត់បំពេញវាធ្ងន់មែនទេមានន័យថាអល់ឡោះតាឡាហាមិនឲ្យចូលជំងឺទេហើយចុះអ្នកខ្លះគាត់កែឯកសារគេដើម្បីយករបស់នៅដីដូចជាដីធ្លីចំណើគាត់កែឯកសារគេដើម្បីយករបស់នៅដីពួកគាត់អត់បានស្មត់ទេប៉ុន្តែនេះកែឯកសារប្រឡំឯកសារឬក៏គាត់ត្រូវរោជាមួយអ្នកមានលុយកាក់ឬក៏មានគាត់មានខ្សែឬក៏អ្នកនេះឬក៏អ្នកនោះអីអញ្ចឹងទៅដើម្បីគាត់បានរបស់នឹងមកដោយវិធីហ្នឹងវិធីហារ៉ាមអ្នកដីហ្នឹងគឺហារ៉ាមនៅពេលណាបើគាត់ធ្វើវិធីអញ្ចឹងដើម្បីចង់បានរបស់គេវាមិនមែនជារបស់គាត់ទេណាប៉ុន្តែគាត់ចង់បានគាត់ធ្វើបែបនេះគាត់ធ្វើបែបនោះគាត់ស្គាល់នេះស្គាល់នោះគាត់ប្រើលុយប្រើអីអញ្ចឹងទៅដើម្បីឲ្យគេសញ្ញាឲ្យគាត់បានរបស់នឹងធ្ងន់ធ្ងរមែនទេអត់បានទេ
របស់ ទី 2 ក៏ដោយ ណា នាប៊ី ក៏ថា វា enter នៅ Shayan Yasiran បើ ទោះបី ជា របស់ ហ្នឹង ទី ក៏ដោយ ក៏ អត់ បាន ដែរ ណា ក៏ ចូល នរកា ដែរ តែ នេះ អ្នក ខ្លះ មិន មែន យក របស់ ទី 2 ទេ យក របស់ គេ ធំ យក ដី របស់ គេ មក កន្លែង ម្ដង អត់ បាន ទេ ធ្ងន់ ធ្ងន់ មែន ទេ ណា ច្បាប់ ឥស្លាម វាយប ត្រូវ បង្វល របស់ ហ្នឹង ឲ្យ ម្ចាស់ គេ វិញ ឲ្យ ម្ចាស់ គេ វិញ អត់ បាន ទេ ជួន ពេល ខ្លះ គាត់ អាង ថា គាត់ មាន អំណាច ឬក៏មានលុយកាឬក៏មានបុណ្យស័ក្តិឬក៏គាត់ស្គាល់អ្នកនេះស្គាល់នោះមានខ្សែមានអីអញ្ចឹងទៅគាត់រំលោភបំពានយករបស់អ្នកស្នងត្រង់យករបស់អ្នកដែលអន់ជាងគាត់យករបស់អ្នកដែលមានតតាំងជាមួយគាត់ទេគាត់យកបំពានសលំបំពានណាហារ៉ាមហាមដែលខាងគឺធ្ងន់មែនទេថ្ងៃគៀមចឹងនៅកន្លែងនេះច្បាប់ឥស្លាមហាមដែលខាងដូចលើកក្នុងហាឌីសមុនចឹងណាអ៊ីនអាឌីអ៊ីនអំវ៉ាឡាគុំ إن دماءكم وأموالكم وأعراضكم عليكم حرام. من أتى أويل النبي لجيك من قريني تراب سمبات ربا بونا كو حرام تلو بونا من أتى حام من أو يوب ربا نداتي تي نه حام لك حام كو باق بوا ربا نداتي أبان تي تام رجع كا تين دو رو كوي كا سم أي رنگ أنا ngược بان بان ta đã thả sbot bóng piên thay chiều bóng luôn cứ hà rám đại khá và đó gọt bàn tì nét thuần mê tên trong bà sân nà bơ miên ở nà mình đã cót thoát thua bánh đi từ một màu cót trâu xong mà mình chả kê hai trâu bóng vỡ là bọn nâng áo mình chả kê bình bởi tôi bây chia bên mình mến chia đây lý cả đôi vì chia rộng bọn ni cơ rộng bọn nô rộng bọn tôi ta cả đôi rộng bọn thông đông cả đôi rộng bọn hào vấy cả đôi đã cót sbot bóng piên trong ba rộng bọn kê nữa nè rưu mưa có cót bảo lắm ai cả xa cắt vô nhà đi thua xa xây cắt vô luôn thua xa xây đôi bóng piên đôi gió lâm khai khai thế nào bọn anh chẳng nó cứ hà rắm mình thế nó ở bàn thì nó trấu tàu vật sông thừa bị ổ lọt mà rớt hay trấu được bóng vấn rồi bọn anh chả kỳ bình anh chẳng đã thơ bái nhỉ thằng ngày cao tới nâng chỗ nào có rồi bọn Allah subhanahu wa ta'ala nè ở bàn chỗ chân kia thì Allah chụm đúng chụm đẹp quát sân ta quát nâng rung lốp bằng phiên kia dạng bây giờ na ấy Allah ta chụm nung chụm lấy hai nếu bên nào đó Allah ta chụm nung chụm lấy hai cọt trâu nó trâu nó là cao thì cọt trâu trâu nó là cao dạng bây giờ na ấy cọt ai thì trâu sụt gấu với đất sa cọt slam đặc phong Islam cọt rồi cọt miền Kalima cọt phường bờ lo đấy chấm ngày cào tới cọt ban trâu sụt gấu là bỏ lo sụt đấy bàn tay bàn tóc thì cọt tổ tuôn thì luôn là cam sen nãy tụt tôi thì luôn là cam vì Allah Subhanahu Taala đời xa thái từng vỡ rồi các bạn vỡ cam rồi lời từ nhà thì nó có trang bán kia mà nếu mình thao trang bán thì trang bán từ ngọc nhiệt nè na cái trang bán này dương cái trang bán kia cái trang bán từ ngọc nhiệt rồi bỏ bàn tay dương trang bán không được biết cứ vặt đầu tê vặt cao tê nãy từ xa đã luôn vặt bàn tê hai muốn bấm phát một ngày kia mắt từ dưới nè tụt tôi không thao hai nè tôi vừa bảy nè trong dương thôi rằng nãy đam bay cầm ao miền từ xa đã luôn nãy dương thôi tan cho bà Islam นะทูลบานตามพระบาทพระองค์อัลเลาะห์ซุบฮานะฮูวะตะอาลาให้เอาไว้ในเรื่องบานโยกระบักเกดุลันยีมุนติจินะนะในสมสารามเต็กบังเวลระบักนั้นเอาอยู่จากที่เวรให้กรมให้กรมตุฟะวะระบักในดันเต็กได้เหมือนเมียนการอนุญาตที่มีจักบักกินเองอะฮะดาวะซัลลัลลอฮุอะลานะบีนามุฮัมมัดวะอะลาอาลีฮิวะซอฮบีวะสลามุอะลัยกุมวะเราะห์มะตุลลอฮิวะบะเราะกาตุฮู